ដោយសារតែសំអីតកតទៅនឹងករណីហៅថារថយន្តមួយគ្រឿងបានបុករាំងលុបបណ្ដាលឲ្យរបួសដល់ទៅ5នាក់ឯណោះចាចេញពីមន្ទីរសាធារណការខេត្តបាទឥឡូវគឺតាមការដឹងពីភ្នាក់ងារនៅឯខាងខេត្តកំពតគាត់បានឲ្យដឹងហើយបាទថាបន្ទាប់ពីបាទមានរឿងនេះកើតឡើងអញ្ចឹងបានស្គាល់អត្តសញ្ញាណបានបាទអ្នកបើករថយន្តដែលបុករះមនុស្សចំនួន5នាក់ហើយបាទក្រោយពីមានហេតុការណ៍រថយន្តបុករះមនុស្ស5នាក់ក្នុងហាងបាយកាលពីម្សិលមិញនេះពុំទាន់ឃើញមានវត្តមានអ្នកបើកបរនៅឡើយបាទហើយបើតាមជាទូជាយ៉ាងណាក៏ដោយប្រភពពីអធិការរងសំណាក់ធ្នាប់ក្រុងកំពតលោកអនុសេនីយ៍ឯកឆែមហាក់បានមានប្រសាសន៍ថាអ្នកបើកបរដែលបានបង្កគ្រោះថ្នាក់ដល់មនុស្សជាច្រើនអ្នកនោះត្រូវបាននគរបាលរកឃើញថាមានឈ្មោះសុកបឿនភឿតប្រុសអាយុ42ឆ្នាំជាអ្នកចែកចាយជីកសកម្មរស់នៅភូមិសត្វពងឃុំសត្វពងស្រុកឈូកខេត្តកំពតលោកអធិការរងបន្តថាម្ចាស់រថយន្តបង្កខាងលើទើបតែទិញរថយន្តនេះបានមួយថ្ងៃប៉ុណ្ណោះហើយបាទក្នុងថ្ងៃកើតហេតុនោះជាថ្ងៃដែលម្ចាស់រថយន្តយកមកកាត់បដូរឈ្មោះនៅមន្ទីរសាធារណការនិងបញ្ជូនបាទនឹងសន្ទុះនៅមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកំពតហើយសូមបញ្ជាក់ថាក្រោយពីរថយន្តបើកចេញពីមន្ទីរខាងលើភ្លៀងគឺបាទស្ទុះសំដៅទៅរកមនុស្សដែលកំពុងអង្គុយពិសាបាយនៅក្នុងហាងតែម្ដងដែលបង្កឲ្យភ្ញៀវនៅក្នុងហាងផ្អើលរត់ជាន់គ្នានិងបានបង្កឲ្យមនុស្សចំនួន5នាក់រងរបួសធ្ងន់រហូតមានអ្នកពិការថែមទៀតផងបច្ចុប្បន្នពួកគាត់កំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យខេត្តចំនួន3រូបនិងនៅក្នុងរាជធានីភ្នំពេញយើងចំនួន2រូបផងដែររថយន្តបង្កគ្រោះថ្នាក់ដល់មនុស្សនិងបំផ្លាញសម្ភារៈយ៉ាងធ្ងន់ធ្ងរនេះគឺម៉ាក់ Nissan ផ្លាកលេខកំពង់ចាម 2A6618 និងមានបិទផ្លាកធានារ៉ាប់រង Forte និងសេះសមុទ្រ3ក្រោយមកបាទក្រោយពីហេតុការណ៍នេះភ្លាមអ្នកបើកបរមិនបាននៅជួយជនរងគ្រោះទេគឺជារៀមបាទសម្រាប់ជាយាមរត់គេចខ្លួនបាត់បាទកញ្ញារចនាចាមេតសមិញចាចាំឃើញថាហេតុការណ៍មួយដែលយើងឆ្ងល់ថាអ្នកបើកបរនោះជានរណាហើយជានរណាហេតុថាបុកហើយគេចខ្លួនយ៉ាងលឿនបាត់មែនលឿនមែនតែនចាបាទហើយក៏មានការភន្ភាខ្លះថាជាមន្ត្រីរាជការចាប៉ុន្តែក្រោយពីបាទក្រោយពីធ្វើការស្រាវជ្រាវទើបដឹងថាតាមពិតគាត់មិនមែនជាមន្ត្រីរាជការឬក៏មិនមែនមានគំនុំកំហឹងអ្វីមួយនោះទេចាតាមពិតទៅគឺដោយសារគាត់ទើបតែនឹងចេះបើកចាទើបតែចេះបើករថយន្តហើយថ្ងៃដែលកើតហេតុគឺជាថ្ងៃដែលគាត់បើកទៅបាទហៅថាធ្វើឈ្មោះបាទធ្វើឈ្មោះធ្វើកាតគ្រីបាទតែគួរឲ្យសោកស្ដាយថាដោយសារតែគាត់បាទស្ទើរគាត់មិនទាន់ចេះស្ទាត់ធ្វើឲ្យហៅថាការបើកបររបស់គាត់ធ្វើឲ្យមនុស្សចំនួន5នាក់រងរបួសធ្ងន់គួរឲ្យហៅថាគួររន្ធត់ចាបាទអរគុណផងណាឥឡូវរឿងនេះយើងអាប់ដេតឥឡូវយើងចូលរឿងថ្មីតែម្ដង